ដែលនេះកញ្ញាទូទស្សនិកជនប្រិមត្តរបស់ My TV ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតទាំងអស់ដែលចានិយមទស្សនានៅកម្មវិធីថ្មីរបស់ MyTV MyTV ឧត្តមសិក្សាហើយនៅរាត្រីថ្ងៃប្រហោះលោកអ្នកតែងតែមានឱកាសបានស្ដាប់នៅការណែនាំទ្រុសត្រាយបង្ហាញជូននៅការរៀបចំជីវិតរបស់អស់លោកអ្នកហើយសម្រាប់រាត្រីនេះផ្ទាល់តែម្ដងចានិងខ្ញុំក៏សូមជម្រាបជូនផងដែរថាយើងទទួលបាននៅការនិមន្តចូលរួមពីវាគ្មិនរបស់យើងដូច្នេះជាបន្តទៅទៀតនេះនាងខ្ញុំប្រកាសណាសូមអរាធនានិមន្តព្រះអិច្ចគុណវគ្គជីរបញ្ញាគូសុភាពមានថេរដីកាណែនាំពីប្រធានបទពន្លត់ភ្លើងកំហឹងដែលមានជាបន្តបន្ទាប់ដូចតទៅAcer ប្រើ Intercore Processor មានល្បឿនលឿននិងប្រសិទ្ធភាពខ្ពស់អស្ចារ្យ Acer មានម៉ូដែលលំដាប់ខ្ពស់ដែលប្រើបានទាំងការងារការសិក្សាលេងហ្គេមឬរាល់តម្រូវការដែលអ្នកចង់បានក្នុងគ្រឿងតែមួយកុំភ្លេចរងមួយ Sticker Acer Original ឬ Computer នៅពេលដែលអ្នកទិញទទួលបាន DHA កាន់តែច្រើនសម្រាប់ការអភិវឌ្ឍខួរក្បាលនិងភ្នែកទទួលបាន IC4 កាន់តែច្រើនដើម្បីជួយដល់ប្រព័ន្ធរំលាយអាហារមានដំណើរការល្អព្រមទាំងទទួលបានវីតាមីននិងសារធាតុរ៉ែជាច្រើនប្រភេទនៅគ្រប់កាយទាំងអស់ដូចគ្រូផ្ដល់ឲ្យកូនអ្នកកាន់តែច្រើនហ្វូមលាមុខត្រជាក់ Gatsby រូបមន្តពិសេសរួមបញ្ចូលគ្នារវាងហ្វូមនិងស្ក្រាមដែលមានប្រសិទ្ធភាពចូលសមានដល់រុញញើសខាងក្នុងកម្ចាត់ខ្លាញ់ដែលជាមូលហេតុបណ្ដាលឲ្យកើតមុនហ្វូមលាមុខត្រជាក់ Gatsby មាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Oppo F5 អេក្រង់ Full Screen ដោះសោដោយការ Scan មុខមានបច្ចេកវិទ្យា AI Beauty ថតរូបស្រស់ស្អាតបែបធម្មជាតិ Oppo F5 ថតរូបពិតរបស់អ្នកអ្នកឯកទេស Selfie ឈានមុខគេកោសឈ្នះកោសឈ្នះដេញកានកោសស្មាត5000រៀលឥឡូវនេះដើម្បីឈ្នះរង្វាន់ភ្លាមភ្លាមដូចជា iPhone 8ចំនួន5រង្វាន់ iPhone 5S ចំនួន100រង្វាន់និងភេសជ្ជៈ Mountain Dew ចំនួន2.5 លានកំប៉ុងមានលក់នៅ Smart Shop និងគ្រប់កន្លែងលក់កានកោសដែលនៅចិត្តអ្នកបំផុតប្រញាប់ឡើងកោសឈ្នះកោសឈ្នះឥឡូវនេះកម្មវិធីបញ្ចប់ថ្ងៃទី31មីនា2018សូមមកស្ការចំពោះប្រតនត្រៃសូមថ្វាយបង្គំព្រះធរណធរៈគ្រប់ព្រះអង្គចរន្តពោបងប្អូនទស្សនិកជនរបស់ទូទូ My TV ទាំងអស់ក្នុងថ្ងៃនេះខ្ញុំកណ្ដាលសកម្មភាពនឹងលើកយកប្រធានបទមួយតកតងនឹងរបៀបពន្លត់ភ្លើងកំហឹងស្មារតីថាទាំងអស់គ្នាសុទ្ធតែធ្លាប់ខឹងហ្នឹងមែនទេហើយម្នាក់ម្នាក់មានកំហឹងតិចកំហឹងច្រើនតាមកម្រិតនៃការអប់រំចិត្តខ្លួនឯងបើធ្លាប់បានអប់រំចិត្តបានល្អកុំសូវខឹងដែរប៉ុន្តែបើឆាវឆាវពីកំណើតមកអត់មានពីណាណែនាំក៏ខឹងច្រើនដែរហើយកំហឹងហ្នឹងមានឧបមាដូចជាយើងអោភ្លើងនៅទ្រូងយើងចឹងពេលយើងអោភ្លើងនៅទ្រូងយើងតើក្តៅអ្នកណាក្តៅយើងជាងអ្នកដតីហើយបើសិនជាអ្នកខ្លះទៀតខឹងហើយគុំអាហ្នឹងស្មើនឹងដេកអោភ្លើងខ្លួនឯងដេកអោភ្លើងលើទ្រូងខ្លួនឯងហើយនឹកឃើញតែជាមើងថ្ងៃស្អែកអញទៅជួបវាអញជះភ្លើងដាក់វាហ្មងប៉ុន្តែសួរថាតើអ្នកណាអ្នកក្តៅមុនគេអ្នកណាអ្នកក្តៅជាងគេគឺខ្លួនឯងពេលខ្លះខឹងគេហើយជេរគេគេមិនខឹងយើងអ្នកកើតទុកខ្លួនឯងជាងអ្នកដែលយើងជេរនឹងទៅទៀតអញ្ចឹងបានកំហឹងនេះបើយើងមិនបានគ្រប់គ្រងឲ្យបានល្អទេវានឹងបំផ្លាញសេចក្តីសុខផ្ទាល់ខ្លួនបំផ្លាញទំនាក់ទំនងក្នុងគ្រួសារឬក៏កន្លែងធ្វើការឬក៏អាចធ្វើឲ្យបាត់បង់ដល់ជីវិតទាំងសងខាងក៏មានដែរអញ្ចឹងហើយបានជាក្នុងថ្ងៃហ្នឹងយើងនឹងលើកយកពីវិធីសាស្ត្រខ្លះៗសម្រាប់ពន្លត់ភ្លើងកំហឹងអញ្ចឹងដើម្បីបានសេចក្តីសុខក្នុងជីវិតហ្នឹងតលែម្នាក់ម្នាក់រៀនលះភ្លើងកំហឹងហ្នឹងចេញពីចិត្តរបស់យើងតែគាត់ថាភ្លើងហ្នឹងនៅក្នុងចិត្តយើងច្រើនយើងអត់បានសុខឯងហើយទៅដល់ទីកន្លែងណាក៏មិនបានសុខនៅផ្ទះក៏មិនបានសុខទៅធ្វើការក៏ឆ្លោះជាមួយគេដែរចំណុចទី1គឺចាប់ផ្ដើមពីយើងដំបូងគេយើងដឹងថាកំហឹងខុសហើយខឹងខុសហើយអញ្ចឹងយើងដឹងថាខឹងហ្នឹងវានាំឲ្យយើងក្តៅក្រហាយយើងនាំឲ្យយើងពិបាកចិត្តនាំឲ្យយើងស្មុគស្មាញនាំឲ្យយើងឆ្លោះគ្នានាំឲ្យសម្រេចចិត្តខុសនាំឲ្យនិយាយខុសយើងដឹងថាកំហឹងហ្នឹងនាំឲ្យយើងខុសហើយទី1យើងទួស្គាល់ទី2យើងត្រូវចាប់ផ្ដើមថាប្រាប់ខ្លួនឯងថាអញត្រូវតែត្រៀម
ត្រូវតែលះបង់ចិត្តខឹងនឹងបដាតិចម្ដងតិចម្ដងតិចម្ដងតាំងចិត្តលះដល់ទី3បើនៅកន្លែងហ្នឹងវានាំឲ្យមួម៉ៅច្រើនគុំនៅកន្លែងហ្នឹងអីដើរចេញទៅមករយៈពេលសិនក៏បានដែរអឺពោលជួងកាលបរិធានមនុស្សនឹងធ្វើឲ្យយើងមួម៉ៅហ្មងឃើញទៅអញ្ចឹងយើងអាចទៅមកកន្លែងសិនដើម្បីឲ្យបន្ធូរអារម្មណ៍តិចក៏បានដែរចំណុចទី4បើនិយាយរឿងហ្នឹងឲ្យក្តៅក្រហាយដូរប្រធានបទគុំនិយាយរឿងហ្នឹងគុំនឹកពីបុគ្គលហ្នឹងតានឹកពីបុគ្គលហ្នឹងទៅយើងក្តៅក្រហាយយើងអត់អាចបានសេចក្តីសុខទេអឺចាប់ផ្ដើមប្រាប់ខ្លួនឯងថាណែរឿងក្នុងជីវិតហ្នឹងមិនមែនចេះតែបានអីដូចចិត្តយើងគ្រប់រឿងទេមានពេលខ្លះគេធ្វើដូចចិត្តមានពេលខ្លះគេធ្វើមិនដូចចិត្តយើងទេមានគេពេលខ្លះបានដូចយើងចង់មានពេលខ្លះមិនបានទេមានពេលខ្លះចំណេញមានពេលខ្លះខាតមានគេខ្លះគេសរសើរមានពេលខ្លះគេនិន្ទាជារឿងធម្មតានៃជីវិតហ្នឹងតែងតែអញ្ចឹងយើងមានខន្តីអូជីវិតហ្នឹងត្រូវតែខន្តីអញ្ចឹងហ្មងអត់ធន់ទី1ទី2ចាប់ផ្ដើមត្រូវចេះរៀនយោគយល់ឡាអាយើងមិនអាចចាប់កំហុសអូសដំណើរតាមរោគចំណុចខ្សោយគេគ្រប់ពេលវេលាយើងអត់បានសេចក្តីសុខទេបើគេធ្វើខុសមកលើយើងល្មមល្មាក់អីល្មមអាចបោះចោលភ្លេចបានភ្លេចចោលទៅកុំពួមរឿងស្មុគស្មាញនឹងតាមខ្លួនយូរពេកជួនកាលអ្នកនឹងធ្វើឈប់ឈងជាមួយយើងតាមនតិឯងប៉ុន្តែយើងដេកកើតទុកមួយថ្ងៃពីរថ្ងៃគាត់នឹងនឹកឃើញអ្នកនឹងតិចក្តៅក្រហាយនឹកឃើញអ្នកនឹងតិចក្តៅក្រហាយហ្មងបើសួរថានឹកឃើញទៅក្តៅក្រហាយប្របាពីណាគេបាក់ខ្លួនយើងអញ្ចឹងរៀនបោះចោលទៅរៀនលើកលែងទៅកំហុសខុសឆ្គងធម្មតាអ្នកណាក៏មានកំហុសដែរអញ្ចឹងបោះចោលទៅភ្លេចទៅល្មមអាចលើកលែងបានហ្នឹងមួយមួយចំណុចទៀតចាប់ផ្ដើមត្រូវផ្ដើមសេចក្តីស្រឡាញ់ផ្ដើមបង្កើនចិត្តមេត្តាដល់គ្នានឹងគ្នាជួបគ្នាញញឹមនិយាយប្រស្រ័យតាក់ទងហ្នឹងក៏និយាយដោយទឹកចិត្តល្អអត់មាននិយាយគុំគួននិយាយចង់ឲ្យគេឈឺចាប់ដោយសារពាក្យសម្ដីរបស់យើងឯងយើងធ្លាប់គេនិយាយឌឺយើងឯងធ្លាប់ទេទាំងអស់គ្នាដល់ពេលនិយាយឌឺឲ្យយើងឈឺចាប់ឯងយើងឈឺចាប់បើយើងនិយាយឌឺដងឲ្យគេវិញសួរថាគេឈឺចាប់ឯងគេឈឺចាប់ហ្នឹងហើយយើងភាគច្រើនយើងមិនចង់ឲ្យគេនិយាយដើមយើងឯងមែនទេទាំងអស់គ្នាអត់ទេយើងអត់ចង់ឲ្យគេនិយាយដើមយើងប៉ុន្តែយើងចូលចិត្តនិយាយដើមគេឯងយើងចូលចិត្តនិយាយដើមគេវិញអានឹងវាជារឿងអយុត្តិធម៌ណាយើងអត់ចង់ឲ្យគេនិយាយដើមយើងទេប៉ុន្តែយើងចូលចិត្តនិយាយដើមគេអានឹងជាហេតុនាំឲ្យឆ្លោះគ្នាឬក៏ប្រកាន់ខឹងគ្នាអញ្ចឹងចំណុចមួយដែលយើងអាចបន្សាបភ្លើងកំហឹងបានគឺបង្កើនចិត្តមេត្តាសេចក្តីស្រឡាញ់អូយមនុស្សម្នាក់សត្វតែចង់បានសុខមានអ្នកណាចង់បានទុក្ខទេទាំងអស់គ្នាមានពីណាចង់បាត់ម៉ូតូទេអត់មានទេមានអ្នកណាចង់ឲ្យគេស្ដីឲ្យទេអត់ទេសត្វតែម្នាក់សត្វតែចង់បានសុខទាំងអស់អញ្ចឹងផ្ដើមទាំងកាយវិការទាំងពាក្យសម្ដីទាំងទឹកមុខចេញមកញញឹមរស់រាយនិយាយស្ដីនឹងចង់ឲ្យគេបានសុខហ្មងអានឹងចាប់ផ្ដើមបន្សាបភ្លើងកំហឹងបន្តិចម្ដងឯងមកចំណុចទៀតគឺត្រូវមានបញ្ញាយល់ដឹងអំពីការពិតនៃជីវិតថាជីវិតនេះវាមានល្អវាមានអាក្រក់វាមានសុខវាមានទុក្ខវាមានជួបវាមានព្រាត់មានវិធីសាស្ត្រខ្លះទៀតដែរដែលគេធ្វើឡើងឧទាហរណ៍ខឹងទៅស្រែកទៅខឹងទៅនៅប្រទេសខ្លះគេបោកចានបោកឆ្នាំងអញ្ចឹងទៅជាវិធីសាស្ត្របន្ទាប់បន្សំឯងមិនមែនជាថ្នាំព្យាបាលបើយើងឧបមាដូចជាថាយើងមុតអញ្ចឹងហើយយើងយកថ្នាំស្ពឹកមកចាក់វាបាត់ឈឺមែនប៉ុន្តែវាមិនបានទៅព្យាបាលយ៉ាងណាអាបោកចានបោកឆ្នាំងស្រែកហ្នឹងគ្រាន់តែវាជាថ្នាំស្ពឹកទេធ្វើឲ្យយើងបាត់ខឹងមកផ្លែទេប៉ុន្តែវាមិនបានព្យាបាលកំហឹងហ្នឹងឯងអញ្ចឹងវិធីសាស្ត្រព្យាបាលកំហឹងមានតាំងពីទទួលស្គាល់កំហឹងហ្នឹងថាមិនល្អថាខុសហើយតាំងចិត្តថាចាំងចិត្តលះវាហើយត្រូវដូរកន្លែងបើកន្លែងហ្នឹងវាមួម៉ៅក្តៅក្រហាយហើយទៅដូរប្រធានបទត្រូវចេះខន្តីត្រូវចេះយោគយល់ហើយមានមេត្តាហើយមានបញ្ញាឆ្លៀសវៃដឹងថាការពិតនៃជីវិតហ្នឹងយើងទោះជាល្អមិនល្អក៏យើងហ៊ានទទួលអាហ្នឹងយើងមិនសូវកើតទុកខ្លាំងទេហើយយើងបថយកំហឹងបន្តិចម្ដងទៅចិត្តយើងត្រជាក់ទៅអាហ្នឹងយើងបានសុខច្រើនហើយច
ចាលោកស្រីអ្នកនាងកញ្ញាទូទស្សនិកជនលោកអ្នកដែលកំពុងទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានយើងខ្ញុំសូមអរគុណណាស់ដែលលោកអ្នកចំណាយពេលវេលាមួយចំនួននេះដើម្បីស្ដាប់នៅការបង្ហាញពីរបៀបពីគន្លឹះនៃការទប់កំហឹងហើយនេះខ្ញុំជឿថាប្រធានបទនៅរាត្រីនេះគឺជាប្រធានបទមួយដ៏មានអត្ថប្រយោជន៍ដែលចាក់ដោតដល់បេះដូងយើងទាំងអស់គ្នាជាពិសេសក្នុងនាមជាមនុស្សជាតិហើយក៏គិតថានៅពេលនេះលោកអ្នកមុននឹងចូលសម្រានបងប្អូននៅទីនេះផ្ទាល់នៅស្តូឌីយោរបស់ MyTV ប្រកាសជាមានសំណួរជាច្រើនសាក់សួរដល់វាគ្មិនរបស់យើងទាំងនាងខ្ញុំដូចគ្នាដែរក៏ប៉ុន្តែនៅវគ្គក្រោយយើងនឹងផ្តល់ឱកាសឲ្យបងប្អូននៅទីនេះបានសួរសំណួរដល់ព្រះឯកជននៅពេលនេះកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិន